អានេះផ្ទៃនេះដើមផ្ទៃទេបាទស្គាល់ផ្ទៃនេះអូនៅកន្លែងនេះសបោរបស់របរណា សក់អី អត់ដឹងដែរសក់ស្រូវហ្នឹងឯងសក់ស្រូវនេះបងប្អូនទាំងអស់គ្នាខ្ញុំមកធ្វើដំណើរចុះមកខាងក្រោមចង់ដឹងថាហ្នឹងស្អីគេអាមុនដំបូងគឺយើងនៅលើស្ពាននោះយើងនៅលើស្ពានយើងអត់ដឹងថាហ្នឹងដើមស្អីគេទេនៅពេលដែលយើងចុះមកក្រោមយើងមើលឃើញជាមួយនៅខាងក្រោមចេះទៅដឹងថាហ្នឹងជាផ្លែស្អីឥឡូវយើងកំពុងតែសពេចសពិលថាហ្នឹងជាផ្លែត្រសក់ស្រូវឬក៏ផ្លែតឡាចបងប្អូនទាំងអស់គ្នាសាក់មើលមើលអាហ្នឹងតឡាចឬក៏ត្រសក់ស្រូវនេះអានេះតាមមើលទៅប្រហែលជាដូចពិបាកនិយាយដែរមិនដឹងថាហ្នឹងវាជា វាតម្រង់ទៅសក់ផ្អែម ឬមួយសក់ស្រូវហ្នឹង អើវាសក់ស្រូវវាតម្រង់នៃទៅសក់ស្រូវហើយដើមវាទៅស្ទៀងដើម ហ្នឹងហើយបសិនជាមែកវាស្តៀងដើមល្ពៅប៉ុន្តែផ្លែវាមិនមែនជាផ្លែល្ពៅទេមើលយើងសាក់ទៅមើលទៅខាងនោះទេមើលមើល មិនជាការរបស់គេនឹងគេនេះហ៎ អត់ទេបងចង់ជិះចូលមើលទៅ នេះលើយើង នេះស្អាតណាស់ទេសភាពអានៅខាងក្រោមចុះទៅមុនមើលលយខ្លាំងមែនតើអូមិននឹកស្មានទេអើយយ៉ា ធំស្រឡាញ់ធំ អត់មានគេដាំអត់មានគេជីកបន្លែជីកអីទេចង់មើលឃើញអាគេដកបន្លែដកអីទេអត់មានទេណា គេអូនេះឆោ កុំទៅបេះកុំបេះបេះ បែរ ដឹងហើយទៅ មើលតិច អានេះផ្លែអីគេ ទៅសក់ផ្អែម អូសក់ស្រូវសក់ស្រូវសក់ស្រូវមិនដំបងបងគិតថា អានេះក្តាប់ នេះណា នេះក្តាប់ អូទុយញុយណាម៉ាច់នេះអូន អត់សុំមើលអត់បែរទេតឡាចទេអី ក្លោកហ្នឹង តឡាច អូតឡាចតឡាចហឹមតឡាច តឡាចណាចង់ អានេះផ្ទៃនេះដើមផ្ទៃទេបាទស្គាល់ផ្ទៃនេះអូនៅកន្លែងនេះសបោរបស់របរណា ទៅសក់អី អត់ដឹងដែរសក់ស្រូវហ្នឹងឯងសក់ស្រូវនេះបងប្អូនទាំងអស់គ្នាខ្ញុំមកធ្វើដំណើរចុះមកខាងក្រោមចង់ដឹងថាហ្នឹងស្អីគេអាមុនដំបូងគឺយើងនៅលើស្ពាននោះយើងនៅលើស្ពានយើងអត់ដឹងថាហ្នឹងដើមស្អីគេទេនៅពេលដែលយើងចុះមកក្រោមយើងមើលឃើញជាមួយនៅខាងក្រោមចេះទៅដឹងថាហ្នឹងជាផ្លែស្អីឥឡូវយើងកំពុងតែសពេចសពិលថាហ្នឹងជាផ្លែត្រសក់ស្រូវឬក៏ផ្លែតឡាចបងប្អូនទាំងអស់គ្នាសាក់មើលមើល ដើមប្រហែលចុះ អាហ្នឹងតឡាចឬក៏ត្រសក់ស្រូវនេះអានេះតាមមើលទៅប្រហែលជាដូចពិបាកនិយាយដែរមិនដឹងថាហ្នឹងវាជា តែស្លឹកវាតម្រង់ដូចទៅសក់ផ្អែម ឬមួយសក់ស្រូវហ្នឹង អើវាសក់ស្រូវវាតម្រង់ដូចទៅសក់ស្រូវហើយដើមវាទៅស្ទៀងដើមល្ពៅវល់ ហ្នឹងហើយបសិនជាមែកវាស្តៀងដើមល្ពៅប៉ុន្តែផ្លែវាមិនមែនជាផ្លែល្ពៅទេ នោះអាខាងនោះបានធំ មើលយើងសាក់ទៅមើលទៅខាងនោះទេមើលមើល នេះមកនេះ មិនដើរទៅហ្នឹងមិនដើរទៅហ្នឹងមកនេះវិញកុំឲ្យជន់របស់គាត់នេះ អត់ដើរលើដីទេចាំទេ អូស្អាតណាស់ខ្ញុំមិនដឹងថាហ្នឹងស្អីគេទេបងប្អូនតោះនេះមើលទៅអានេះគឺយើងចុះមកខាងក្រោមមកថតទេយើងអត់បានបេះអត់បានបោចអីទេដោយសារតែយើងមើលពីលើស្ពានយោលថ្មាត់ប៉ងមិញ នេះ វាមើលមកវាឃើញស្អាតពេកនោះឥឡូវឃើញគេកំពុងជិះម៉ូតូណាទៅពេលមើលមកឃើញស្អាតពេកក៏សម្រេចចិត្តថានឹងចុះមកក្រោមដើម្បីមកថតតែម្ដងទៅអានេះគេធ្វើជាមួយនឹងសយោចេះគេបូមទឹកពីស្ទឹងមកគេតសយោធំចេះមកគេចុះអារុនទុយទុយនេះដើម្បីឲ្យវាមានការបាញ់ទឹកទៅមួយជាហៀងមួយជាហៀងចេះអូកំណត់ក្នុងការច្នៃប្រឌិតល្អ វ៉េតឡាចទេ ផ្លែគេសាក់ស្រូវអូសាក់ស្រូវ ធម្មជាតិ សាក់ស្រូវហ្នឹងគឺយើងធ្លាប់ឃើញនៅព្រែកទ្រាប់ហ្នឹងតែឥឡូវនៅខាងបាត់ដំបងក្នុងក្រុងនៅខាងស្លក្រាម ស្ល ខាងនោះស្លក្រាមខាងនេះគេហៅថាអីគេ ឈើទាល ឈើទាលអត់ដល់ឈើទាលទេឈើទាលនៅខាងមុខទៀតអូញ៉ាំនេះយើងអាចបានមកឃើញជាមួយនឹងទស្សនភាពឬក៏របស់ប្លែកៗជាច្រើនដែលយើងអត់ដែលបានឃើញពីមុនវាមានផ្លែត្រសក់ស្រូវ ចានួយគេមកទេ ស្រូវអាហ្នឹងដាំម្ទេសស្អាត ចានេះនេះមកទេ អានេះគេដាំជាមួយនឹងម្ទេសដូចគ្នាដែរហ្នឹងហើយកន្លែងនោះគេដាំជាមួយពោតទៅច្រើន ដើមមើលអស់ប្រហើយបានចុះមកហើយនោះស្ពានយោលដែលខ្ញុំបាននៅលើបានថតមុនហ្នឹងដែលបងប្អូនបានឃើញខ្ញុំជិះម៉ូតូមកខ្ញុំស្រែកអូភ័យអូភ័យផងសប្បាយផងអានោះឯងខ្ញុំមិនដឹងថាមើលទៅឃើញអត់ដោយសារតែយើងមើលក្នុងកាមេរ៉ាហ្នឹងតាមទូរស័ព្ទហ្នឹងគឺវាឃើញទូចពេកគេឆ្ងល់គេឆ្ងល់ថាហ្នឹងអីស្អីគេ សក់នេះឯង សូម្បីតែខ្ញុំក៏ដឹងថាហ្នឹងស្អីគេដែរទឹកថ្លាល្អណាចុះទៅតិចទៀតមើលចង់ឃើញទឹកនេះក្តីសម័យរបស់ខ្ញុំចង់មានចកាទូចចេះមួយឯងអូ19នាទី ម៉ៅនេះឃើញគេដើរទៅនេះថ្ងៃនេះរៀងល្ងឹតល្ងឹតដោយសារតែអត់មានពន្លឺថ្ងៃទៅពេលថតទៅរៀងខ្មៅខ្មៅខ្ញុំអត់ដឹងថានិយាយមិនទេដោយសារតែពេលមកទៅឃើញទេសភាពវាស្អាតពេកអានេះបើមានដ្រូនបោះមើលទៅឃើញស្អាតណាហើយខ្ញុំអត់មានដ្រូនខ្ញុំលក់ចោលអស់ហើយដាច់លុយហើយលក់ដ្រូនទិញកាមេរ៉ាអស់ហើយជាងអ្វីដែលយើងអាចថតឲ្យបងប្អូននេះបានឃើញហ្នឹងគឺទស្សនវិជ្ជាទូទៅជុំវិញខ្លួនរបស់ខ្ញុំហ្នឹងឯងឥឡូវនេះយើងឥឡូវយើងកំពុងនៅក្នុងភូមិនេះផ្ទាល់ថតធ្វើតាមណាលេ ធ្វើអត់ទេយើង ចង់ចង់ចង់ យកខាងចេះយើងយើងឆោងខាងចេះ ចង់ថតធ្វើតាមណាមួយសិន ឃើញហ่ะ តោះ1 2 3អូវ៉ាតើតើថាម៉េចថាម៉េចអូវ៉ា វាមកពីនេះឆ្កួត អានេះខ្ញុំថតធ្វើតាមណាលើខ្ញុំអត់លុបវីដេអូនេះគឺខ្ញុំថតបានប៉ុណ្ណាគឺខ្ញុំដាក់ចូលប៉ុណ្ណឹងចង់សួរចំណាប់អារម្មណ៍នៅពេលដែលបានមកដល់កន្លែងនេះដំបូងវាមើលមកឃើញដូចនៅខេត្តណាឬក៏ដូចនៅប្រទេសណា ដូចនៅខេត្តណាមិនដូចនៅខ្មែរយើងហ្នឹងតែដូចនៅអាខាងម្ដុំភូមិបាក់ព្រា អូនៅភូមិបាក់ព្រាអញ្ចឹងអាពេលឈរពីលើស្ពាននេះមើលមកពីលើឃើញមានជាមួយដំណាំចេះ ហើយស្អាតស្អាតហើយប្លែកហើយមានអារម្មណ៍ថាថ្ងៃមុខទៅបើមានលទ្ធភាពនៅតាមចការធ្វើចេះឯង ហើយបើបានមាននេះមួយទៀតនេះម៉ាស៊ីន មានម៉ាស៊ីន មានម៉ាស៊ីនបូមទឹកទេស្អាត បងនេះមែនណាគាត់ទៅអត់នៅក្រុងទេប្រហែលជាទៅនៅតាមស្រែចការយើងដាំបន្លែយើងដាំអីហើយយើងមានចិញ្ចឹមសត្វកូនម្ដងចង់ចិញ្ចឹម សត្វឆប់ឆប់បើសិនជាចិញ្ចឹមសត្វចង់ចិញ្ចឹមសត្វអីគេសត្វឲ្យរើស3សត្វ3សត្វចង់ចិញ្ចឹមសត្វអីគេ ទី1ពពែវាស្អាត ពពែមួយ ទី2កងាន កងាន2 ហើយទី3ប្រហែលជាសត្វមាន់ឬក៏អីនេះឯងយើង ចាំទៅយើងចុះអាសត្វឆ្លើយ សត្វឆ្លើយអាហ្នឹងអត់យកវា សត្វឆ្លើយឈ្មោះគេប្រាប់គេផងឈ្មោះគេ អាសត្វឆ្លើយណាសត្វអីគេឡាម៉ា ឡាម៉ាអាហ្នឹងឆ្លើយបាញ់ចាំ ព្រោះទឹកមាត់អាសត្វហ្នឹងឆ្លើយកុំចាំវា អញ្ចឹងធម្មតាអាហ្នឹងអានេះអាចិត្តយើងស្រឡាញ់យើងចង់ចំសត្វមាន់សត្វកងានហើយសត្វ កងានទា ពីមើលមកទៅឃើញស្អាត អីគេពពែ និយាយមែនបើសិនជាមានផ្ទះនៅតាមស្ទឹងចេះមានផ្ទះតាមស្ទឹងចេះហើយមានចការចេះយើងចំជាមួយសត្វមាន់អត់មែនសត្វមាន់ទេរបៀបដូចកងានឬក៏សត្វពពែអីចឹងយើងចំទៅយើងថតវាដើម្បីថតវាធ្វើពីវីដេអូសកម្មភាពដែលយើងរស់នៅប្រចាំថ្ងៃមើលមកឃើញស្អាតដោយសារតែអីបាទមិនបាទខ្ញុំស្រឡាញ់អញ្ចឹងដោយសារតែនៅក្នុងប្រទេសខ្មែរយើងគឺអត់សូវមានគេធ្វើតាក់ទងទៅនឹងអាវីដេអូអញ្ចឹងទេអញ្ចឹងបើសិនជាយើងបានធ្វើវីដេអូអញ្ចឹងក៏វាប្លែកភ្នែកម្យ៉ាងដែរហើយណាមួយវាតាក់ទងទៅនឹងកសិកម្មផងវាស្មើនឹងយើងជួយលើកស្ទួយវិស័យកសិកម្មក្នុងស្រុកខ្មែរយើងធ្វើអញ្ចឹងដើម្បីអ្នកខ្លះគេមានកសិដ្ឋានចិញ្ចឹមមាន់ចិញ្ចឹមទាប៉ុន្តែគេអត់ចេះធ្វើវីដេអូផុសទេអញ្ចឹងបើសិនខ្ញុំមានកសិដ្ឋានចិញ្ចឹមមាន់ចិញ្ចឹមទាឬក៏មានជាមួយនឹងចការគឺខ្ញុំនឹងព្យាយាមធ្វើវីដេអូចែកម្លែកឲ្យបានច្រើនជាក់ស្ដែងដូចនេះចការនេះចឹងម្ចាស់ចការគេនៅចការផ្ទាល់គេអត់សូវចាក់អារម្មណ៍ក្នុងការធ្វើវីដេអូនេះទេប៉ុន្តែបើសម្រាប់ខ្ញុំអ្នកមកពីតាមខេត្តឬក៏យូរបានឃើញម្ដងនេះឃើញអញ្ចេះប្លែកភ្នែកចង់ចេះចង់ថតដើម្បីផុសនៅក្នុង Facebook វាជាដើមទៅអញ្ចឹងអាហ្នឹងច្បាស់ហើយតែប្លែកគេ សក់ស្រូវ 100%មែនទេអញ្ចឹងគេចេះអត់ដឹងទេណាអាហ្នឹងផ្លែសក់ស្រូវហ្នឹងហើយ ហើយក៏មិនល្ពៅអីមែនអីគេអាឡឹកដែរ OK អញ្ចឹងអនាគតមានដីទៅចង់មកនៅជាឯងមើលទៅណា យើងដើមបើមានមាត់ទឹកចេះមកវា មាត់ទឹកចេះអានេះស្ទឹងហ្នឹងហើយអត់ស្ទឹងធ្វើដងក៏បានដែរ ធ្វើដងស្អាត ហឹម ហើយ តោះ យើងយកយើងធ្វើជីធម្មជាតិមក ធ្វើជីធម្មជាតិ យើងទៅចការទៅពេលមួយជូរនេះយើង អូលោកមុនមួយទៀតទៅការតាមឲ្យជួយើងឃើញផ្ទះគេស្រឡាញ់មែនទែនតោះឥឡូវយើងធ្វើដំណើរទៅវិញលាគេមួយសិនយើងធ្វើដំណើរ ទៅវីដេអូក្រោយទៀត ខ្ញុំប៉ុណ្្នឹងសិនបានហើយដោយសារតមិនចាប់ដើមធ្លាក់ពលឺម្ដងតិចម្ដងតិចទៅបីជាយើងនៅថតវីដេអូទៀតក៏ដឹងថតអ្វីដែរដោយសារតែយើងនិយាយអស់ហើយទាំងពីលើស្ពានរហូតដល់ក្រោមវាចូល24នាទីហើយអញ្ចឹងប្រហែលជានាទីទី25នេះខ្ញុំបិទកាមេរ៉ារបស់ខ្ញុំហើយនឹងធ្វើដំណើរទៅមុខបន្តទៀតអានេះគឺជាវីដេអូដែលខ្ញុំបានមកដល់នៅក្នុងស្រុកតាមភូមិអីអញ្ចឹងយើងត្រូវការថតដើម្បីឲ្យគេបានឃើញដែរអញ្ចឹងណាអញ្ចឹងនៅពេលថតហើយអញ្ចឹងយើងនឹងទៅវិញហើយនឹងខ្ញុំនឹងកាត់វីដេអូមួយចំនួនដាក់នៅក្នុង Facebook ដែរដោយសារនៅក្នុង Facebook ខ្ញុំគឺខ្ញុំផុសលក្ខណៈដូចរូបឬក៏វីដេអូខ្លីៗខ្ទង់ប្រហែលជា1នាទី2នាទីអញ្ចឹងទៅយើងអាចផុសម្ដង20នាទីអញ្ចឹងទេតោះឥឡូវជួបគ្នាម្ដងទៀតនៅវីដេអូក្រោយដែលខ្ញុំនឹងទៅកន្លែងផ្សេងៗដូចជាសំឡូតជាដើមទៅតោះ bye bye អ្នកទាំងអស់គ្នាចាំជួបគ្នាម្ដងទៀតនៅជាមួយខ្ញុំវីដេអូក្រោយពីអ្នកលុនសូបេថតគ្រប់ទីកន្លែង OK តោះ។